ប្រភេទលុយស៊ីចំណេញអញ្ចឹងបងបងតម្លៃត្រឹមតែ10000ស្ដើងណាមានអីទិញបានឡានឡើងអែមចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសុកថ្មីមួយគ្រឿងចាគឺលុយស៊ី RX 300ឆ្នាំ02ប៉ង1ចាហើយសម្រាប់ម៉ាស៊ីនរបស់វាដឹងតែម៉ាស៊ីន6ណាបងប្អូនទាំងអស់គ្នាបើនិយាយពីផែនឡានវិញធានាថាជាប្រភេទឡានស្អាតស្លាកលេខខ្ពស់ស្លាកលេខ BO បងប្អូនទាំងអស់គ្នានេះស្លាកលេខស៊ីនតែម្ដង អត់មានប្រវត្តិកាត់ឈ្មោះកាត់អីទេបងបងទាំងគ្នាក្រដាសពុនតំជីកបានប្រហែលឆ្នាំទេមើលតែផែនឡានដឹងហើយបងបងសាច់ដែកអីថ្មីខ្ចីស្អាតនិយាយទៅអែមតែម្ដងបងបងទាំងគ្នាអើយថ្មីស្អាតណាស់ឡាននេះជាក់ស្ដែងទឹកថ្នាំណាជួសតែកន្លែងនេះមិនតិចទេបងបងទាំងគ្នាក្រៅពីហ្នឹងគឺសំណុំទាំងអស់ខ្ញុំយកមកជាក់ស្ដែងជួសតែកន្លែងហ្នឹងទេចាទឹកថ្នាំស៊ីនមួយជុំចាការតបតែងអីគឺលេងហើយហើយបងបងចាជាមួយនឹងត្រឡោកកញ្ចក់ចាជាមួយនឹងតទឹកដៃទ្វារអីគឺ មកចាប់សពគ្រប់តែម្ដងបងបងទាំងអស់គ្នាអើយតាគៀករបស់វាអីគឺនៅស្អាតនៅភ្លីរបស់វាទាំងអស់អត់មានប៉ះអត់មានគៀអីទេបងបងទាំងអស់គ្នានេះមើលកន្លែងកម្របសាំងដឹងហើយគឺនៅសំណុំទាំងអស់តែម្ដងចាហើយសម្រាប់ផ្នែកខាងក្រោយចាគឺនៅស្អាតទាំងអស់ដែរបងបងមើលស្តុបរបស់គេទៅចាគឺនៅស្អាតអត់មានប្រេះអត់មានស្រាមអីទេនេះគេលេងជាមួយនឹង body នៅខាងក្រោយនេះទៀតណាបងបងទាំងអស់គ្នាគេបិទក្រុមអីហើយចានេះមើលស្លាកលេខទេបងបងអើយចាផែនឡានស្អាតគេប្រើថែ2022គិតមកដល់ឥឡូវ3ឆ្នាំប៉ុន្តែក៏មើលដូចទៅមិនជន់ស្លាកលេខថ្មីថ្មីអញ្ចឹងបងបងស្អាតណាហើយបើថាអេតាឡានខាងក្នុងនេះទៀតបងបងឆ្វាតែម្ដងចានេះបងបងមើលឃើញអត់នេះជាមួយនឹងតាគៀកទាំងសងខាងខ្ចៅចាប់ទ្វារទី5អីគឺនៅសនំស្អាតលះតែម្ដងភ្លីអីនៅស៊ីនទាំងអស់ចាហើយបើថាសាច់ដែកបាតរបស់វាវិញណានេះបងបងនេះបងបងទាំងអស់គ្នាអាចអញ្ជើញមកមើលជាមួយខ្ញុំចាក់ស្ដែងចាកង់សកួលក៏ថ្មីស្អាតអែមសាច់ដែកអីថ្មីស្អាតណានេះបងបងទាំងអស់គ្នាកៅអីនៅស៊ីនទាំងអស់តែម្ដងណាបងបងចាអាចមកមើលបានបងបងទាំងអស់គ្នាហើយបើថាផ្នែកគូតក្រោយរបស់វាវិញណាក៏តលាយដែរដាក់អីវ៉ាន់បានច្រើនមកអែមហាប់មមធន់អាចមកសាក់តេះដឹកគ្នាច្រើនដឹកអីវ៉ាន់ក៏បានច្រើនចាបាទជើងក្រោមអីសាច់ដែកថ្មីស្អាតណាបងខ្ចីហ่ะក្បាលខ្ចៅអីអត់ច្រេះអត់អីទេបងបងហើយបើថាជើងក្រោមបងបងមកប្រភេទឡាន SUV នេះបងបងអែមជើងក្រោមហាប់ល្អហើយមួយទៀតកន្លែងសំខាន់របស់ Lucy អាច300បងបងគឺម៉ាស៊ីនប្រអប់លេខហ្នឹងហើយបងបងហើយបើថាម៉ាស៊ីនមកវាវិញបងបងទាំងអស់គ្នាជន់បានមកអែមតែម្ដងហាប់ស្អាតហ្មងបងប្អូនទាំងអស់គ្នាចាម៉ាស៊ីនប្រអប់លេខអាចមកសាក់មកតេស្តបានមកស្ងាត់មកអែមហើយបើថាផ្នែកខាងមុខនេះធានាថាជាប្រភេទឡានអត់មានប្រវត្តិបុកអត់ប៉ះអត់កាត់តអត់ស្ងោដូរពណ៌ចាសំខាន់មួយទៀតធានាទៅលើឯកសារមួយទៀតហើយបើថាម៉ាស៊ីនប្រអប់លេខវិញបងប្អូនទាំងអស់គ្នាអើយឡើងស្ងាត់ស្រាប់ហ្មងបងបងជន់បានមកអែមហ្មងបងបងបើអប់លេខអីគឺធានាឲ្យបងបងអើយអត់មានអុកអត់មានអីទេសាច់ដៃអីបងបងមើលក្បាលខ្ចៅនីមួយនីមួយនេះ ABS អីឡើងថ្មីខ្ចីញ៉ាញ់ម៉ាស៊ីនសាច់ម៉ាស៊ីនអីស្អាតតែបងបងទាំងអស់គ្នាមើលខ្ចៅថ្ពាល់ទាំងសងខាងនេះអត់មានធ្លាប់ដោះឲ្យបងបងនៅសំណុំទាំងអស់តែម្ដងបងបងមើលធ្នឹមមកបងអើយស្អាតនៅកាយ៉ៅស៊ីនមកវាទាំងអស់តែម្ដងចាខ្ចៅថ្ពាល់ទាំងសងខាងនៅសំណុំខ្ចៅចាប់ដបូលអីគឺនៅស្អាតណាអត់មានស្នាមដោះអត់អីទេបងបងដោយសារតាឡានអត់មានប្រវត្តិបុកអត់ប៉ះអីទេអញ្ចឹងទៅគឺវាបាននៅស្អាតអញ្ចឹងឯងចាហើយសម្រាប់ខាងក្នុងវិញណែចាបានខាងក្នុងលឿងពុកស្បែកស្អាតមើលជាជាងដៃទ្វារមើលទៅនិយាយទៅឡានផែនឡានគេប្រើស្អាតណាបងបងទាំងអស់គ្នាមើលទៅគឺថ្មីទាំងក្នុងទាំងក្រៅហ្មងដៃចកោតសឹកតិចតិចដោយសារតែគេត្រូវតែប្រើឡានគេជិះអញ្ចឹងណាបងបងតាប់ឡូអីគឺនៅស្អាតចាថ្មីអែមកអីចុចបងបងទាំងអស់គ្នាអើយអែមណាថ្មីអត់មានអីនិយាយច្រើនទេបងបងដល់ខាងក្នុងរបស់វាវាមានអីក្រៅពីថ្មីហើយស្អាតពុកស្បែកកអីចុចហ្នឹងឯងហើយបើថាខ្ចៅចង់ក្លុកលៀតវិញមិនបាច់និយាយទេបងបងថ្មីខ្ចៅក្បាលថ្ពាល់អីដោយសារអត់មានធ្លាប់ដោះធ្លាប់អីទេអញ្ចឹងស្អាតសាច់ដៃទាំង4ពីអីគឺនៅថ្មីបើថាផ្នែកខាងក្នុងក៏អីខាងក្រោយអីគឺនៅពុកស្បែកស្អាតទៅហើយឡាននេះយើងដឹងប្រវត្តិតាំងពីនាំចូលក្រដាសពុនទៀតបងប្អូនទាំងគ្នាមានក្រដាសពុនកូពីអីមកចាប់តែម្ដងហើយបើថាមកដល់ស្រុកខ្មែរអ្នកប្រើតែម្នាក់អីប្រើតែដៃមួយឯងបងបងអញ្ចឹងផែនឡានបងប្អូនទាំងគ្នាមកអត់ខកបំណងទេចាសំខាន់គឺបានបើកដបូលបានម៉ាស៊ីនត្រជាក់ក្រោយអីមានមកចាប់សពគ្រប់ហើយប្រភេទលុយស៊ីចំណេញអញ្ចឹងបងបងតម្លៃត្រឹមតែ10000ស្ដើងណាមានអីទិញបានឡានឡើងអែមអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាគាត់ចង់បានឡានស្អាតចាអាចអញ្ជើញមកមើលបានមួយគ្រឿងនេះឬក៏ឡានផ្សេងទៀតនៅខាងឃ្លាំងរបស់យើងអាចតាក់ទងមកតាមលេខទូរស័ព្ទឬក៏ inbox នៅក្នុង page របស់យើងចាមិនថាបងប្អូនទាំងគ្នាទិញជាលុយសុទ្ធឬក៏បងរំលោះទេនៅខាងឃ្លាំងរបស់យើងគឺមានទាំងអស់តែម្ដងអរគុណបងប្អូនទាំងគ្នាសម្រាប់ទស្សនាវីដេអូមួយនេះចឹងចាំជួបគ្នានៅវីដេអូបន្តបន្តទៀត bye bye.